ទឹកចិត្តដ៏ថ្លាថ្លៃបាទរបស់បងស្រីចិត្តធរដែលគាត់រស់នៅប្រទេសកាណាដាគាត់បានផ្ញើថវិកាតាមរយៈខ្ញុំបាទបាទតាមរយៈខ្ញុំបាទចំនួន200ដុល្លារបាទ200ដុល្លារជូនទៅមិញខុំមិញខឿនបាទអំពូមីងពុកម៉ែបងប្អូនខ្ញុំបាទរាវុធបាទសូមគោរពជម្រាបសួរសាជាថ្មីម្ដងទៀតបាទឥឡូវនេះគឺខ្ញុំបានធ្វើដំណើរមកដល់ផ្ទះមិញខុំមិញខឿនសាជាថ្មីម្ដងទៀតបាទដោយក្នុងនោះគឺខ្ញុំទទួលបានការពឹងពាក់ពីបងស្រីចិត្តធរបាទដែលជាម្ចាស់ជំនួយដែលគាត់មានចិត្តសប្បុរសបាទហើយចិត្តគាត់គឺល្អប្រពៃខ្លាំងណាស់អំពូមីងបាទតែគាត់បានមើលនៅវីដេអូខ្ញុំថ្ងៃមុនគឺខ្ញុំបាននាំថវិការបស់មីងខុំនាំថវិការបស់សប្បុរសជនយើងដើម្បីយកមកជួយទៅដល់មីងខុំមីងខឿនម្ដងរួចមកហើយនៅថវិកាចំនួន50ដុល្លារហើយបងស្រីក៏គាត់បានទស្សនានៅវីដេអូនោះហើយក៏គាត់មានចិត្តអាណិតអាសូរហើយគាត់ចង់ជួយបំពេញបន្ថែមអំពូមីងបាទចង់ជួយបំពេញបន្ថែមទៅកាន់មីងខុំមីងខឿនបាទដើម្បីឲ្យគាត់មានថវិកាដើម្បីបង្កើតនៅមុខរបររបស់គាត់បន្ថែមទៀតបាទឲ្យកាន់តែច្រើនជាងនឹងទៀតពីព្រោះការខំប្រឹងប្រែងរបស់គាត់មួយនេះគឺថាទឹកចិត្តរបស់អ៊ំពូមីងពុកម៉ែបងប្អូនបងស្រីដែលនៅឯនាយសមុទ្រឯនោះគឺថាមានចិត្តចង់ជួយណាគឺថាឲ្យតែមានការប្រឹងប្រែងគឺថាពួកគាត់មានចិត្តចង់ជួយតែម្ដងបាទដោយថាវិការគាត់ឧបត្ថម្ភនេះគឺដើម្បីឲ្យមានមុខរបរបាទអញ្ចឹងតែដាក់ថវិកាដែលជួយឧបត្ថម្ភផ្សេងៗគ្រាន់តែឲ្យបានហូបចុកមួយពេលមួយពេលឬក៏មានអង្គរមានអ្វីៗមួយចំនួននោះគឺបានតែមួយពេលអញ្ចឹងថ្ងៃពេលក្រោយគឺគាត់អត់មានអីសម្រាប់បរិភោគទៀតទេតែបើសិនជាគាត់ពួកគាត់មានមុខរបររកទទួលទៀតបាទឃើញថាគាត់អាចនឹងជោគជ័យទៅថ្ងៃអនាគតបាទហើយដូច្នេះហើយបាទបងស្រីគាត់គិតឃើញអញ្ចឹងមកគាត់ចូលចិត្តជួយមនុស្សដែលមានចិត្តចង់ប្រកបមុខរបរក្នុងមុខជំនួញអ្វីមួយបាទតាមតែលទ្ធភាពបាទអញ្ចឹងកុំឲ្យខាតពេលយូរអំពូមីងឥឡូវនេះគឺខ្ញុំបានធ្វើដំណើរមកដល់ផ្ទះមីងខុំមីងខឿនហើយឥឡូវខ្ញុំចូលទៅសួរសុខទុក្ខគាត់បាទដើម្បីនឹងនាំយកអំណោយរបស់បងស្រីចិត្តធរដែលគាត់រស់នៅប្រទេសកាណាដាទីក្រុងម៉ុងត្រេអាល់បាទសូមអញ្ជើញបាទមកយាយបងជំរាបសួរបាទជំរាបសួរមីងទាំងពីរបាទសុខសប្បាយទេមីងសុខសប្បាយបងសុខសប្បាយហ៎ហើយមកយាយហើយកិច្ចការនេះបានជោគជ័យអត់ទេមើលតើកិច្ចការយើងបានជោគជ័យលោកគ្រូបានជោគជ័យហ៎ចាថ្ងៃនេះលក់ដាច់ទេថ្ងៃនេះលក់ដាច់បាទលក់ដាច់បានប៉ុន្មានដែរថ្ងៃនេះបាន 25,000 បាន 25,000 ចាចុះ 25,000 ទាំងដើមទុនឬក៏លុយចំណេញលុយចំណេញលុយអីផងលុយចំណេញផងចាលុយចំណេញតែចុះយើងបាន 25,000 លុយចំណេញហ្នឹងតើយើងយកទៅធ្វើអីលុយចំណេញហ្នឹងយើងទៅទិញយើងទៅទិញអីវ៉ាន់មកថែមទៀតឬក៏យើងយកទៅចាយឬក៏យកទៅដោះស្រាយអីយកទៅទិញអីវ៉ាន់ថែមទៀតចាយកទៅទិញអីវ៉ាន់ថែមទៀតចាអញ្ចឹងឃើញថាថ្ងៃមុនខ្ញុំជួយ50ដុល្លារទិញបានអីខ្លះទិញបានជាវូកក់សក់ហើយនឹងដែរជាវូលាងចានទឹកផ្លែឈើទឹកផ្លែឈើទាំងអស់ហើយមានសាប៊ូលាងចានអាវ
បាទគាត់ទិញបានសាប៊ូលាងចានអ៊ំពូមីងសាប៊ូលាងចានមាននំសាប៊ូកក់សក់ទឹកក្អូបទឹកអីហ្នឹងបងទឹកក្អូបទឹកអីទៀតបាទបាននំបាទនេះឃើញថាមាននំមានអីផ្លៃផ្លៃជាងមុនបាទហើយឃើញថាមានបានទីចម្រើនជាងមុនឃើញគាត់ថាគាត់ទិញបានច្រើនជាងមុនអញ្ចឹងអ៊ំពូមីងបាទហើយឃើញថាគាត់មានការប្រឹងប្រែងអញ្ចឹងគឺថាបងស្រីគាត់ចង់ជួយបន្ថែមទៀតបំពេញបន្ថែមទៀតហើយថ្ងៃនេះក៏បងមីងខំមីងខឿនគាត់នឹងមានកាដូពិសេសបាទខ្ញុំពំនាំនៅកាដូពិសេសមកជូនគាត់ប៉ុន្តែមុននឹងជូនគាត់ខ្ញុំទៅសួរនាំគាត់បន្តទៀតសិនអំពីសុខទុក្ខក្នុងជីវភាពរស់នៅនិងការលក់ដូររបស់គាត់បន្តទៀតបាទបាទអញ្ចឹងបងទាំងពីរមានចិត្តចង់បន្ថែមទៀតទេបន្ថែមទៀតនៅអីវ៉ាន់នេះទៀតទេចង់បន្ថែមបាទចង់បន្ថែមអីទៀតខ្ញុំចង់មានប្រេងឆាតែនិយាយម្នាក់ម្ដងនិយាយម្នាក់ម្ដងខ្ញុំចង់ទិញប្រេងឆាទិញប៊ីចេងមីហើយវិយ៉ាអីចុំលក់គ្រឿងស្រវឹងអីលក់គ្រឿងស្រវឹងលក់គ្រឿងស្រវឹងគេជឿគេអត់ឲ្យលុយយើងបានតែកំប៉ុងហ្នឹងតែវីវ៉ាតែអីវីវ៉ាគេជឿយកតែបាត់ទៅហឺថាកំប៉ុងយកមិនអត់ដែរវីវ៉ាកុំលក់គ្រឿងស្រវឹងអីណាចាតែពងទាតែអីប្រហែលបាត់អីដាក់លក់អីវ៉ាន់ចាប់ហួយមានអីខ្លះអីវ៉ាន់ចាប់ហួយកសបប៊ីចេងប្រេងឆាខ្ទឹមម្រេចបាទប្រហុកប្រហុកបាទអីទៀតបងខ្លាញ់ចូលអីខ្លះយូរលួមកខាង 500,000 ហ្នឹងអាដបទាំងអាដបមកដប2,000 3,000 បាទបងបានអាបយូអាខ្លឹងគីឡូក៏បានដែរចាហើយមានអ្វីខ្លះគ្រឿងចាប់ហួយយើងដឹងអីណាថាមានតាំងពីក្របអីហ្នឹងសាប៊ូប៊ីចេងស្ករខ្ទឹមបាទមានខ្លាញ់ប្រេងឆាចាទឹកកំបាទមានអីទៀតមានទឹកសៀងទឹកម្ទេសបាទមកចាប់បាទបើអាចមានជាអង្គធ្វើមក10គីឡូអីទៀតល្អចា5គីឡូទៀតគឺអ្នកភូមិនេះគឺគេតើបែបគេមហូបអង្គគីឡូទេអ្នកភូមិនេះអត់ផងបាទគេស្អាមានហ្នឹងណាចាអញ្ចឹងយើងដាក់តាមដែលបានចាប់ហួយហ្នឹងទៅហើយគ្រឿងកំប៉ុងមានទឹកសុទ្ធចាបាទមានកោជុលមានខារបាវមានស្ទីងណាចាបាទមានខ្ញុំរងឲ្យចង់បានមីអីយំដាក់បាទដាក់មីដាក់ឲ្យពេញតោ5 6កេសអីចឹងទៅចាមីมันដូចជាមិនថ្លៃឯងមួយកេសដូចជា 20,000 ហ្នឹងបាទដាក់10កេសហ្មងចា10កេសហ្មងទៅបាទកាន់តែមីលោកពូឯងយកមកឲ្យលើកមុនខ្ញុំដាក់លក់អស់លេងបាទមីណាខ្ញុំយកឲ្យហូបយកតែលួងខ្ញុំយកលក់អស់លៀនគេទិញអស់លៀនណាតាតូបនេះតាមានអីក៏លួងហ្នឹងហើយហើយខ្ញុំទិញពីកែទៀតម្នាក់ម្នាក់ឲ្យខ្ញុំទិញឲ្យច្រើនបាយតិចទិញត្រីខលក់ដែរត្រីខទៀតលក់ពីរមុខហ្នឹងទៀតហើយត្រីខមីថ្ងៃមុនខ្ញុំឲ្យហូបហើយយកតែលក់អត់ទេថ្ងៃមុនយកហូបម្នាក់ម្នាក់រត់តែមីមុនលើកអាមើមកលើកអូអាលើកមុនអូកាមុនអូចាយកលួងតែខ្ញុំយកលក់ខ្លះហើយទុកហូបខ្លួនឯងខ្លះអញ្ចឹងចាហើយដល់ពេលអង្គយកលក់អត់ចឹងអង្គអត់ទេចាហើយដល់ពេលអញ្ចឹងអស់មីហ្នឹងខ្ញុំទិញមកកែទៀតលក់អស់ទៀតតែលើមិនលែងទិញដល់ស្អែកបានទៅទិញនៅ100,000ហ្នឹងស្អែកឲ្យវាទៅទិញទៅទិញអីវ៉ាន់ថ្ងៃមុនអស់ទៅ100,000ទេចានៅ100,000ទៀតចាហើយ20,000ណាខ្ញុំដក
ទិញឆ្នាំបច្ចុប្បន្នឈាម 20,000 បាទទិញឲ្យទិញចុះបងប៉ុន្តែសំខាន់កិច្ចការដែលពួកខ្ញុំចង់ជួយហ៎បងចាគឺផ្ដោតទៅលើការលក់ដូរនៅពេលដែលបងមានសកម្មភាពក្នុងការលក់ដូរហើយបងមានការប្រឹងប្រែងចាបាទកាលណាបងមានការប្រឹងប្រែងក្នុងការលក់ដូរហ្នឹងហើយអាចមើលទៅវាច្រើនទៅច្រើនទៅច្រើនទៅពួកខ្ញុំមានទឹកចិត្តនឹងផ្សព្វផ្សាយបន្តទៀតបាទដើម្បីឲ្យបានទៅដល់ដៃសប្បុរសជនយើងអ៊ំពូមីងដែលគាត់មានចិត្តសប្បុរសធម៌គាត់ចង់ជួយណាអញ្ចឹងគាត់បានផ្ញើថាវិការបំពេញបន្ថែមហើយបាទចាំបានបងអីទេទិញជីវូកក់កក់ទឹកក្អូបជីវូលាងចានទិញយកបន្ថែមទៀតហ្នឹងបាទដាក់ច្រើនជាងនឹងទៀតបងទិញអស់ទៅលុយនឹងហើយទុកគាត់ទុកតិចតួចហើយមួយទៀតអាលុយចំណេញរបស់យើងហ្នឹងឧទាហរណ៍បងត្រូវចំណាយមួយថ្ងៃប្រហែលឧទាហរណ៍ថាបងត្រូវចំណាយថ្លៃម្ហូបថ្លៃអង្គរទៀតថាប្រហែលប្រហែលថ្ងៃចំណាយអស់ប្រហែលតែ3,000 ទិញយកគេសា3,000ហ្នឹងពីព្រឹកដល់ល្ងាចឬក៏បាន6,000ចាហើយបើយើងចំណេញ25,000មិនអញ្ចឹងយើងមិនសល់19,000ចាបាទ19,000ហ្នឹងបងមិនបាច់ទុកទេបងទៅទិញអីវ៉ាន់ថែមមកទៀតចាថាតែហ្នឹងមិនទិញទៀតបាទពេលលក់យើងលក់ចំណេញទៀតយើងទុកសម្រាប់យើងដោះស្រាយមកហូបខ្ញុំទិញយកមកដាក់ច្រើនតែទិញជូរបាទអានេះទិញពេញឆាអានេះគ្រាន់តែជាយោបល់ខ្ញុំហ្នឹងបងមិនមែនខ្ញុំណែនាំទេណាព្រោះបងចាស់ជាងខ្ញុំអញ្ចឹងខ្ញុំក្មេងជាងទេចាតែនេះគ្រាន់តែជាយោបល់នៅពេលដែលបងចំណេញអញ្ចឹងមកបងយកមកទិញបន្ថែមទៀតចាទិញដាក់ថែមចំណេញស្អីឡើងទិញដាក់ថែមទៀតចំណេញស្អីឡើងទិញដាក់ថែមទៀតអីវ៉ាន់គឺកោវិញហ្នឹងឯងចាបាទចាប់ហួយគេលក់ចឹងហ៎បងគេលក់ចឹងបើសិនតែយើងចំណេញហើយមិនដឹងលុយនៅណាមិនដឹងដើមនៅណាកាន់តែអស់ពីតូបទៅតូបទៅអាហ្នឹងវាជាការបរាជ័យហ៎បងចាវាជាការបរាជ័យធំហ្នឹងទៀតយើងសុំទោសគេទៅថាខ្ញុំអត់មានដើមទុនទេខ្ញុំអត់អាចពាក់បានចឹងណាចាបាទហ្នឹងជាយោបល់ខ្ញុំហ៎បងចាហើយមួយទៀតរឿងជប៉ែនហ្នឹងគឺថាកុំតែម្ដងចាកុំតែម្ដងព្រោះយើងទីមួយយើងក៏ខ្វះខាតដែរអ្នកខ្វះខាតអញ្ចឹងហើយយើងជម្រាបគេតាមនឹងខាងក្មួយអើយអីអើយអ៊ំអើយខ្ញុំមានដើមទុនណាអង្វល់ទិញទៀតទេនេះរិះសាសពរស់ជនគាត់ជួយអញ្ចឹងទេអញ្ចឹងណាបាទនេះជាច្បល់ក្មួយៀបទេអ៊ំជួយច្បល់បាទខាងអ៊ំបាទណាតែឡើងនេះពាក់អាវសខោក្រហមហ្មងទៅណាក៏ហោមប្រងតបុននេះតបុននេះបុននេះគេបុននេះគេបុន100ថ្ងៃហើយហូបបាយនេះបងនេះហើយហើយដៃធ្វើជាអេសបងដៃអ៊ំម៉ាល់តិចហឹមហើយដើរទៅណាទៅឲ្យអ៊ំម៉ាល់តិចពេតគេឲ្យកាប់កូនប្រេងខ្យល់ឲ្យហើយតិចខ្ញុំលៀបប្រេងកាឡាបងលៀបប្រេងកាឡាទៅអេសអេសតបើបាត់ឡើយលៀបប្រេងកាឡាទៅបងបានដៃស្រអើយហ្នឹងហើយហើយបងយល់ខ្ញុំនិយាយហ៎បងអាពីអធិបការយើងចំណេញមកណាចាយើងដកមួយចំនួនសម្រាប់យើងសន្សំទុកចាឧទាហរណ៍យើងចំណេញថាមួយថ្ងៃទាំង 30,000 បងដក 20,000 សន្សំទុកចាអា 10,000 នេះគឺថាយើងយកទៅទិញអីវ៉ាន់ថែមមកចាហើយអា 10,000 ទៀតយើងសន្សំទុកទៅហើយអា 10,000 ទៀតសម្រាប់យើងទិញហូបអានឹងបងសល់ហើយភ្លេចភ្លេចជាបងសល់លុយតែម្ដងអានឹងគាត់ជាយោបល់ខ្ញុំហ្នឹងបងហើយការលក់ដូរបើសិនជាអត់ដាច់អានឹងមិនដឹងថាម៉េចទេប៉ុន្តែបើសិនលក់ដាច់ដូចបងនិយាយមែនគឺថាវារីកចម្រើនជាមិនខានទេចាបាទហើយជាពិសេសកុំឲ្យលក់យូរទៅបាត់ឯវ៉ាន់អស់អានឹងអត់ល្អមើលទេ
បើយើងលក់យូរយូរទៅកាន់តែបរិយកាន់តែបរិយធំទៅធំទៅធំទៅជាពិសេសនោះគឺអ៊ំពូមីងដែលគាត់រស់នៅឯនាយសមុទ្រគាត់មានទឹកចិត្តជួយបងបន្ថែមទៀតបាទខ្ញុំមិនខំទៅទិញបាទហើយឥឡូវនេះគឺខ្ញុំមានមតិយោបល់តែប៉ុណ្្នឹងទេបងណាហើយចំណែកបងស្រីខាងនេះសុខភាពមិនដែរបានធូរស្រាលខ្លះនៅខ្ញុំសុខភាពខ្ញុំរងថ្ងៃលោកពូឯងសំខាន់តែឈាមឡើងឯណាមួយក្បាលនេះគេពេតគេនិយាយគេថាបើយើងបើយើងឈាមឡើងទៅគេឲ្យយើងដេកបានហើយសំអាញ់ទៅពេតម្ដុលពេតម្ដុលគេបញ្ជូនខ្ញុំទៅពេតជប៉ុនពលាលួងហើយខ្ញុំអត់មានលុយទៅទេទៅពេតជប៉ុនគេលុយខ្ញុំឲ្យនឹងព្រមទៅបងខ្ញុំទុកតែនឹងឲ្យបងខ្ញុំទៅទិញស្អីស្អីខ្ញុំដាក់លក់ទៀតហើយពេតម្ដុលគេថាបើយើងអត់ទៅទេគេលែងទទួលមើលលែងអីអស់ហើយរងថ្ងៃសំខាន់ហើយណាមួយថ្ងៃមុនមកផ្ទះដែរខាងណាច់នោះគ្រោះរឿងឡើងលោកពូថៃមកគេរោរឿងគេរោរឿងយើងគេគេខ្ចីលុយយើងគឺយើងថាអត់មានមកពេលចឹងគេថាយើងនឹងចិត្តអាក្រក់នេះវាគាត់អត់ហើយបងឯងអត់ហើយហ៊ានមកខ្ចីលុយបងឯងអ្នកអត់ទាំងទៀតហ្នឹងហើយលោកពូខ្ញុំហើយគាត់ហ្នឹងអ្នកអ្នកមានឬក៏អ្នកអត់តែដែរផ្ទះដែរបដាម៉ូតូមិញហ្នឹងផ្ទះគេគ្រាន់គ្រាន់បានហ្នឹងផ្ទះផ្ទះហ្នឹងឯងផ្ទះទៅពពូខ្ញុំនិយាយប្រាប់ពពូថារោរឿងខ្ញុំពីរដងណាលោកពូហើយជេរជេរម្រាយខ្ញុំជេរម្រាយខ្ញុំទឹកកុំវាចុយម្រាយព្រមនិយាយហ្នឹងឯងព្រមនិយាយរឿងផ្ទៃក្នុងយើងទៅនិយាយព្រមនិយាយចាបាទអញ្ចឹងយល់ខ្ញុំនិយាយឯងបងចាចុះឥឡូវបើសិនជាមានសពរស់ជនយើងដែលមានចិត្តធម៌ក៏ចង់ជួយបន្ថែមទៀតតើបងអាចទៅពរិញមកបងថែមទៀតអត់ទេពរិញចង់ហ៎ចាខ្ញុំចង់ទៅដូចអាបងគៀទិញវិចេងស្គរខ្ទឹមប្រេងឆាគ្រឿងកំប៉ុងមានទឹកសុទ្ធចាប្រេងខត្រីហ្នឹងបាទអំបិលខ្ចប់ខ្ចប់ហ្នឹងអា1គីឡូ1គីឡូហ្នឹងបាទបើយូរឲ្យពេញតូបហ្នឹងបានទេបងចាបានហើយធ្វើបានទេបានចុះបងធ្វើអត់បានបងប្រៃបងតាមពិតពួកខ្ញុំមកនេះគឺមិនមែនមកដាក់លក្ខខណ្ឌអីបងទេចាគឺខ្ញុំចង់ឃើញពួកបងឯងហ្នឹងរីកចម្រើនចាខ្ញុំបាទចង់ទិញទៀតលោកពូខ្ញុំរាល់ថ្ងៃមួយចង់ទិញដាក់ឲ្យជ្រើនហ្មងហ្នឹងដោយសារខ្ញុំអណិតហើយបាទខ្ញុំចំណាយពេលវេលាច្រើនណាស់បាទខ្ញុំចំណាយពេលវេលាឲ្យកន្លែងនេះផ្ទះបងកន្លែងនេះឲ្យផ្ទះខ្ញុំឆ្ងាយពីគ្នាខ្លាំងណាស់ចាឆ្ងាយព្រោះខ្ញុំនៅតែខ្មៅឯណោះចាហើយបងនៅឯភ្នំបាសិតឯណេះចាគឺថាឆ្ងាយដល់រាប់100គីឡូបាទខ្ញុំមកនេះគឺចំណាយពេលវេលាខ្លាំងដោយសារខ្ញុំអាណិតពួកបងទាំងពីរចាបាទហើយខ្ញុំចង់ឃើញពួកបងទាំងពីរនឹងជោគជ័យបាទអញ្ចឹងបាទខ្ញុំចេះតែមកហើយមកទៀតមកជួយហើយមកជួយទៀតព្រោះសពរស់ជនយើងក៏បានពឹងពាក់ខ្ញុំដែរចាហ្នឹងហើយឥឡូវនេះខ្ញុំមានកាដូឲ្យបងឯងបាទបងឯងទៅចាំខ្ញុំសិនណាខ្ញុំទៅយកកាដូយកឲ្យបងឯងខ្ញុំចង់ឃើញបងជោគជ័យអត់ចង់ឲ្យពួកខ្ញុំជួយបងឯងដែរដែរដែរទេហើយពួកមីងក៏អត់ចង់ឧបត្ថម្ភដែរដែរដែរហើយអ្នកសត្វអ្នកខ្សោយច្រើនណាស់បងបងទាំង
អស់ច្រើនបាទចង់ឲ្យពួកបងនេះចង់ឲ្យឃើញបងទាំងពីរជោគជ័យនៅមុខរបរនេះគួរឲ្យរូបធូរធារទៅថ្ងៃក្រោយខ្ញុំពួកខ្ញុំមិនមកជួយទៀតទេបាទជួយខ្លួនឯងហាក់បានហើយបាទបាទអូខេចិត្តពួកខ្ញុំអញ្ចឹងគឺថាចង់ជួយបងឯងនឹងឲ្យរីកចម្រើនចាដោយថាมันអាចពួកខ្ញុំមកជួយហើយជួយទៀតជួយជួយទៀតទេព្រោះខ្ញុំត្រូវការទៅជួយអ្នកដតីទៀតចាចាទៅជួយគេដតីទៀតបាទទៅជួយអ្នកដតីទៀតព្រោះมันអាចជួយតែមនុស្សម្នាក់ពីរអ្នកបានទេពួកខ្ញុំណាចាបាទហើយអញ្ចឹងហើយបានខ្ញុំព្យាយាមបង្ហាញណាបងខ្ញុំព្យាយាមបង្ហាញអូរស៊ីហ្នឹងចាហើយកំណត់យោបល់ខ្ញុំបន្តិចបន្តួចនេះបងឃើញថាត្រូវបងយកទៅបងណាបើឃើញថាខុសបងក៏វត្តចោលប៉ុន្តែសំខាន់បើសិនជាបងធ្វើតាមពួកខ្ញុំក៏ប្រកាសជារីចម្រើនចាប្រកាសជាជោគជ័យចាំបានក្មួយរាល់ថ្ងៃក្មួយចង់ឲ្យលោកពូជួយក្មួយអត់ដីនៅអត់អីចឹងខ្ញុំចង់ឲ្យលោកពូជួយដីតំណាំមកកន្លែងនៅមកកូនរួមនៅលោកពូតែរឿងរ៉ាវហ្នឹងវាការមានដីមានផ្ទះសបាយហ្នឹងវាធំធេងពេកចាអឺប្រហែលជាបងប្អូនទាំងអស់បាទបើសិនជាពួកគាត់មានចិត្តអាណិតក៏ពួកគាត់អាចជួយបានខ្ញុំនឹងពំនាំមកចាបាទខ្ញុំរាល់ប៉ុន្តែរាល់ថ្ងៃគឺថាខ្ញុំមានអំពូមីងដែលគាត់មានចិត្តសប្បុរសដែលជួយទៅដល់អ្នកសត់អ្នកសោយហ្នឹងគឺពួកគាត់បេះប្រមាត់បរតិកោដែរទេគាត់ពួកគាត់មិនមែនជាអ្នកមានអីទេបងណាចាហើយគាត់សិតតែចាស់ចាស់ហើយពេលខ្លះគាត់មានជំងឺទៀតចាបាទដូចខ្ញុំមកជួយបងនេះគឺក៏ខ្ញុំមានជំងឺដែរខ្ញុំឈឺចង្កេះខ្ញុំឈឺខ្នងខ្លាំងណាស់ហើយខ្ញុំធ្វើដំណើរផ្លូវឆ្ងាយបាទតំបងខ្ញុំមកដល់ទីនេះគឺខ្ញុំព្យាយាមមកណាចាក៏ព្រោះតែខ្ញុំចង់ជួយពួកបងទាំងពីរហ្នឹងបាទបាទអំពូមីងខ្ញុំមានកាដូជូនទៅបងស្រីទាំងពីរបន្ទាប់ពីខ្ញុំបានមានយោបល់បន្តិចបន្តួចដើម្បីចែកជូនទៅគាត់ដើម្បីបានជាចំណេះដឹងបន្តិចបន្តួចឲ្យគាត់យល់ដឹងពីបញ្ហាលក់ដូររកស៊ីអីប៉ុន្តែខ្ញុំមិនមែនជាអ្នកចេះអីទេពុកម៉ែបងប្អូនគ្រាន់តែនេះជាយោបល់បន្តិចបន្តួចរបស់ខ្ញុំអញ្ចឹងណាហើយបើមានខុសឆ្គងសូមអធិស្ឋានផងបាទឥឡូវនេះគឺខ្ញុំមានកដោជូនមីងខុំមីងខឿនបាទដែលជាថវិកាឧបត្ថម្ភរបស់បងស្រីជពណ៌បាទដែលគាត់រស់នៅប្រទេសកាណាដាទីក្រុងម៉ុងត្រេអាល់បាទតែគាត់បានជួយមីងខុំមីងខឿនមានថវិកានិងមានរបស់ប្រើប្រាស់បាទម៉េចម៉េចម៉េចហើយនេះជាធុងតកកបាទធុងតកកធុងក្លាសេតកកគឺថាខ្ញុំទៅទិញឲ្យគាត់បាទដើម្បីឲ្យគាត់មានការក្លាសេគ្រឿងកំប៉ុងឬអីនៅក្នុងហ្នឹងដើម្បីលក់អញ្ចឹងណាអំពូមីងបាទហើយខ្ញុំបានដឹកយកមកដល់ហើយឥឡូវខ្ញុំយកទៅឲ្យគាត់បាទនេះនេះមីងនេះនេះធុងតកមីងណាចាធុងតកនេះគឺសម្រាប់ក្លាសេទឹកសុទ្ធទឹកក្រូចអីសពបែបយ៉ាងណាមីងណាចាបាទសុបាយចិត្តទេមីងសុបាយចិត្តមើលបើកមើលមើលបើកមើលមើលបើកបើកមើលសบายចិត្តទេសบายចិត្តលោកពូបាទដោយខ្ញុំឃើញមានកបិតយកមកកាត់យកកន្ធាយកាត់បាទដល់ខ្ញុំឃើញគាត់អត់មានទេគាត់មានតែធុងស្នោអញ្ចឹងអំពូមីងបាទហើយធុងស្នោនេះគឺអត់សូវជាប់ហើយណាវាផុយវាពុកអីចឹងទៅហើយបងស្រីក៏ខ្ញុំឲ្យយោបល់ទៅបងស្រីដែលគាត់ចិត្តធរហ្នឹងឃើញថាចង់ទិញជាធុងតកកដើម្បីយកមកជួយគាត់ឲ្យមានការក្លាសេតកកមានគ្រឿងកំប៉ុងឲ្យផ្សេងផ្សេងអញ្ចឹងគឺបងស្រីក៏គាត់យល់ព្រមតាមអ្វីដែលអ
បាទគាត់ក៏បានយល់ព្រមតាមអ្វីដែលខ្ញុំបានសំណូមពរគាត់ចឹងអពូមីងបាទហ្នឹងហើយអញ្ចឹងកុំឲ្យខាតពេលយូរដោយសារពេលវេលាកាត់តាគៀកដែរទៅហើយពេលនេះគឺម៉ោង4រសៀលហើយខ្ញុំក៏ដំណើរទៅផ្ទះទៅឆ្ងាយដែរអពូមីងអញ្ចឹងខ្ញុំមានថាវិការដើម្បីឲ្យគាត់ធ្វើដើមទុនបន្តទៀតព្រោះជាថាវិការរបស់បងស្រីចិត្តធរបាទដែលគាត់នៅប្រទេសកាណាដាបាទទីក្រុងម៉ុងត្រេអាល់បាទការនេះគឺថាវិការរបស់បងស្រីចិត្តធរបាទដែលគាត់រស់នៅប្រទេសកាណាដាហ្នឹងមីងចាគាត់ជួយដើមទុនមួយឯងបន្ថែមទៀតចាប៉ុន្តែបងយកទៅធ្វើហ្នឹងបងណាចាបាទយកទៅធ្វើយកទៅទិញឲ្យវ៉ាន់ដាក់ឲ្យថែមឲ្យពេញហ្នឹងឲ្យច្រើនហើយមានធុងទឹកកកនេះគឺដាក់លក់គ្រឿងកំប៉ុងហើយដើម្បីបាទដាក់ទឹកសុទ្ធទឹកអីហ្នឹងបាទគ្រឿងកំប៉ុងគ្រឿងអីហ្នឹងបាទដាក់ទៅលក់ទៅគឺចំណេញហើយវិញហើយអ្វីដែលដូចយើងបញ្ជាក់មិញអញ្ចឹងថាគឺมันអាចយើងមិនអាចមកជួយបានរហូតទេនៅពេលមីងទាំងពីរអត់ចេះជួយខ្លួនឯងពួកខ្ញុំក៏អត់មានមិនមកជួយរហូតដែរព្រោះមនុស្សដទៃទៀតច្រើនណាស់ដែលពួកខ្ញុំត្រូវទៅជួយអញ្ចឹងណាបាទអញ្ចឹងឃើញថាទឹកចិត្តដ៏ថ្លាថ្លៃបាទរបស់បងស្រីចិត្តធរដែលគាត់រស់នៅប្រទេសកាណាដាគាត់បានផ្ញើថវិកាតាមរយៈខ្ញុំបាទបាទតាមរយៈខ្ញុំបាទចំនួន200ដុល្លារបាទ200ដុល្លារជូនទៅមីងខុំមីងខឿនបាទដើម្បីឲ្យគាត់មានមុខរបរទិញបន្ថែមទៀតណាអញ្ចឹងមីងសូមទទួលយកបាទថវិកាចំនួន200ដុល្លារណាសូមទទួលយកដើម្បីបំពេញបន្ថែមបាទបាទហើយមានពាក្យពេចន៍ឲ្យជូនពរទៅកាន់បងស្រីបាទសូមឲ្យបងស្រីនៅប្រទេសកាណាដាហ្នឹងជួយទីមានបានទៅតាមបានកន្លែងណាបានដេកសុខដូចបានអាយរ៉ូស៊ីមានអាយបងរ៉ូស៊ីមានបានទៅទៅតាណាបានក្តីសុខដូចសម្រានសូមទេវតាថែតាមថែរក្សាបីបាច់បងស្រីបាទបងត្រេកអរគុណណាបានមកជួយទ្រាំទ្រខ្ញុំបងស្រីនៅប្រទេសកាណាដាហ្នឹងទៅតាណាបានស្បីសុខស្បីសម្រើនឲ្យទេវតាជួយថែអាសាគាត់សប្បាយចិត្តទេមីងសប្បាយចិត្តទេសប្បាយចិត្តបងហើយដែលមានអ្នកឲ្យដល់200ដុល្លារដែរមានអត់ដែរទេអត់ដែរទេចាហើយនៅពេលបាន200ដុល្លារចឹងរំភើបចិត្តទេភើបចិត្តបងបាទបាទជាចុងក្រោយនេះខ្ញុំក៏សូមជូនមគ្គផលទៅកាន់បងស្រីចិត្តធរបាទដែលគាត់រស់នៅប្រទេសកាណាដាបាទទីក្រុងម៉ុងត្រេអាល់បាទក៏សូមបួងសួងទៅដល់ពធោស័ក្តិសិទ្ធិនៅលើលោកបាទនឹងទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីសូមមេត្តាបីបាច់ថែរក្សានិងប្រទានពរប្រទានជ័យជូនចំពោះបងស្រីឲ្យបងមានសុខសុភមង្គលក្នុងក្រុមគ្រួសារសុខភាពល្អអាយុយឺនយូរបាទលោកទទួលទានមានបានជាពិសេសសូមឲ្យបងជួបនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទហើយក៏សូមជូនពរអង្គពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរដែលកំពុងទស្សនានេះផងដែរសូមជួបតែសុខបាទនិងសុខភាពល្អទាំងអស់គ្នាចុងក្រោយខ្ញុំបាទពុទ្ធនឹងសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទមីងសង្ឃឹមថាមីងនឹងជោគជ័យមីងណាចាសង្ឃឹមថាទិញរបស់របរដាក់បាទទិញឲ្យច្រើនទិញណែនណាមិញណាបាទដូចខ្ញុំប្រាប់បញ្យលតាំងពីមុនហ្នឹងអញ្ចឹងណាចាបាទអញ្ចឹងសង្ឃឹមថាមីងនឹងជោគជ័យបាទចាឥឡូវគាត់អ៊ីវ៉ាន់ចូលបងចាអ៊ីវ៉ាន់ចូលចុះបាទអ៊ីវ៉ាន់ចូលចុះអាយលុកមើលតាំងលុកទៅ
Thank you.